ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកពីវិធីធ្វើសំឡលឆ្នាំងភ្លើងឲ្យមានរស់ជីវិតឆ្ងាញ់តែថ្ងៃនេះដែរនឹងខ្ញុំអត់បានដាក់ឆ្នាំងភ្លើងទេនឹងខ្ញុំប្រាឆ្នាំងដោតខ្សែភ្លើងចាគឺញ៉ាំក្តៅៗដូចគ្នាហើយក៏ងាយស្រួលផងដែរចង់ដឹងគ្រឿងសមរបស់នឹងខ្ញុំមានអ្វីខ្លះសូមមេត្តាទស្សនាវីដេអូនេះទាំងអស់គ្នាសម្រាប់សំឡលនេះដែរនឹងខ្ញុំត្រូវការ link mua សិនដើម្បីឲ្យឆ្ងុយ សម្រាប់មួននឹងខ្ញុំប្រើមួយចំងទេបងប្អូនចង់ប្រើតិចឬក៏ច្រើនតាមចំណងចំណុចនេះខ្ញុំឆ្លមួយឆ្នាំ toxic លមមអញ្ចឹងខ្ញុំប្រើមួនមួយចំងទេយើងកាត់វាជាដុំ toxic លមមទៅបន្ទាប់មកទៀតយើងឆាសាច់មួនយើងជាមួយនឹងខ្ទឹមសហ្នឹងប្រហែលជា2-3នាទីទៅក្រោយពីនឹងខ្ញុំលីងមួនជាមួយនឹងខ្ទឹមសរបស់យើងបាន2-3នាទីហើយនឹងខ្ញុំបន្ថែមគ្រឿងផ្សំមានដូចជា នឹងខ្ញុំចាក់ជាមួយនឹងទឹកត្រីទឹកត្រីប្រហែលជា2 3សុភ័យទៅឬក៏បងប្អូនអាចដាក់តិចឬក៏ច្រើនតាមចំណងច្នួយចិត្តទេថ្ងៃនេះនឹងខ្ញុំអត់សើបានវល់ទេហើយមកស اي សុបនឹងខ្ញុំដាក់1ភា3សុភ័យចា៎ហើយយើងឆាគ្រឿងសមរបស់យើងឲ្យចូលជាមួយនឹងសាច់មានបន្តិចទៅចា៎បន្តមកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងស្ករសដែរចា៎យើងដាក់ស្ករសបន្តិចបន្តិចទៀតទៅ ហើយនាងខ្ញុំប្រើជាមួយនឹងបិចេងចាបិចេងចិត្តមសុភីកាហ្វេនេះគឺជាបិចេងបន្លាចានាងខ្ញុំប្រើបន្តិចដែរបងប្អូនចង់ប្រើបិចេងកបានអត់កបានតាមចំណងច្នូលចិត្តទេហើយយើងឆាគ្រឿងផ្សំរបស់យើងឲ្យចូលសាច់មួនរបស់យើងបានល្អទៅចាក្រោយពីយើងឆាគ្រឿងផ្សំជាមួយនឹងសាច់មួនរបស់យើងបានចូលសពល្អរួចរាល់ហើយនាងខ្ញុំចាក់ទឹកចូលតែម្ដង សម្រាប់ទឹកនឹងខ្ញុំចាក់ពីចានក្រងចានឹងខ្ញុំចាក់ទឹកមកល្មមគឺអត់ព្រោះទឹកឆន់ពេកទេចាពេលណានឹងខ្ញុំចាក់ចូលសម្លរីករលហើយនឹងខ្ញុំបន្ថែមជាមួយនឹងដុំសុបខ្ណោចំនួន1ដុំដើម្បីឲ្យស្លោរបស់យើងកាន់តែមានរសជាតិឆ្ងាញ់ណាចាហើយបងប្អូនកុំភ្លេចបន្ថែមជាមួយនឹងអំបិលបន្តិចផង ប <tôi> ន nâng... ្តមកយើងដាំសម្លលរបស់យើងឲ្យពុះតើពេលដែលសម្លលរបស់យើងពុះហើយយើងបន្ថែមជាមួយនឹងការ៉ុតថ្ងៃនឹងឆៃថាវចូលចាគឺយើងហាន់វាបែបនេះបងប្អូនចង់ប្រើតិចឬក៏ច្រើនតាមចំណង់ចំណូលចិត្តទេមើលមកសំឡំមុំនឹងសម្លលរបស់យើងចា ហើយខ្ញុំមានបន្ថែមជាមួយនឹងបង្កាក្រៀមដែលយើងបានត្រាំទឹកវារួចរាល់ហើយចំនួនមួយសភាពាយផងដែរបសិនជាបងប្អូនមានជាមួយនឹងចិហ៊ឺដាក់ចិហ៊ឺមួយទៅដើម្បីឲ្យការតឆ្ងាញ់ឥឡូវនឹងខ្ញុំយកបង្កាក្រៀមជាមួយនឹងការ៉ុតឆៃថៅបងចូលសម្លររបស់យើងតែម្ដងសម្លររបស់យើងពេលដាក់ពុះឲ្យបងប្អូនគួរតដួសពុះវាចេញឲ្យបានស្អាតល្អទៅចា៎យើងដួសពុះវាចេញឲ្យបានស្អាតណាចា៎ ឥឡូវយើងដាក់ប្លែរបស់យើងចូលឲ្យអស់ទៅសម្រាប់សំឡោឆ្នាំងភ្លើងនេះដែរបើសិនជាបងប្អូនមានជាមួយនឹងឆ្អឹងចំណីពី Beckham បងប្អូនដាក់ទៅកាន់តែមានរសជាតិឆ្ងាញ់ឥឡូវគឺយើងຕົកសឡោនៅមួន লাই សិនទៅនឹងខ្ញុំទៅឆាផ្សិតខ្មៅរបស់យើងវិញម្ដងសម្រាប់ផ្សិតខ្មៅគឺនឹងខ្ញុំឆាវាដាក់ទៅក្នុងសំឡោទៅផ្សិតខ្មៅនឹងកាន់តែមានរសជាតិឆ្ងាញ់ហើយនឹងឈ្ងុយផងដែរ ពេលដាក់กระท่อมរបស់យើងឡើងឆ្ងយហើយនឹងខ្ញុំដាក់សិតខ្មៅចូលតែម្ដងសម្រាប់សិតខ្មៅនេះដែរនឹងខ្ញុំប្រើវាចំនួន12ដុំហើយយើងកាត់វាជា២ជា២បែបនេះហើយសិតខ្មៅនេះគឺនឹងខ្ញុំបានត្រាំទឹកវារួចរាល់ហើយយើងត្រាំវាឡើងតុនហើយបាទនឹងខ្ញុំយកវាមកឆាការដែលយើងយកសិតខ្មៅមកឆាបែបនេះពេលដាក់ចូលទៅស្លោរបស់យើងគឺឆ្ងាញ់តែម្ដងបងប្អូនបងប្អូនអាចសាករូបមន្តនេះបានគឺផ្លែតែម្ដង ក្លិនរបស់សិតខ្មៅគឺវាឈ្ងុយចាឥឡូវយើងឆាផ្សិតខ្មៅរបស់យើងហ្នឹងឲ្យរៀបសក្កបបន្តិចទៅចាឥឡូវយើងខ្ញុំឆាវាប៉ុណ្នេះគឺបានរួចរាល់ហើយអញ្ចឹងយើងដុសវាទុកមួយចំណែកសិនទៅដើម្បីទុកលាយជាមួយនឹងសម្លររបស់យើង បបតមកទីនេះខ្ញុំយកបន្លែយកមកស្រស់ការដែលនឹងខ្ញុំធ្វើបែបនេះគឺស្លលរបស់យើងពេលរញាំទៅគឺអត់បាត់បង់គុណភាពទេដោយសារតែបន្លែនឹងគឺយើងបានស្រស់វានឹងច្បាស់ទឹករួចរាល់អស់ហើយអញ្ចឹងស្លលរបស់យើងពេលដែលផ្សំគ្រឿងទៅឆ្ងាញ់គឺនៅតែឆ្ងាញ់ដដែលតែម្ដងចា៎នឹងខ្ញុំធ្វើបែបនេះបន្លែរបស់យើងគឺទន់ឆ្ងាញ់តែម្ដងបងប្អូនអាចសាករូបមន្តតាមនឹងខ្ញុំបានធានាថាផ្លែកតែម្ដងចា៎ឥឡូវនឹងខ្ញុំស្រស់បន្លែស្ពៃពៅនឹង អោយឆ្ញ្ញិនឲ្យតុនសិនចាអរហៀងតុនលមណាពេលដែលបន្លែរបស់យើងហៀងតុនបែបហ្នឹងហាយគឺយើងស្រង់វាចេញឲ្យដាក់ត្រាំលៀងវាជាមួយនឹងទឹកតិចតិចហើយយើងច្វាច់ទឹកហ្នឹងចេញឲ្យបានស្អាតគឺច្វាច់បន្លែរបស់យើងហ្នឹងឲ្យឡើងស្ងួតល្អតែម្ដងណាការធ្វើបែបនេះបន្លែរបស់យើងគឺវាអត់ហាងហើយគឺវាផ្អែមឆ្ងាញ់មែនតើបងប្អូនអាចសាករូបមន្តតាមនឹងខ្ញុំបានគឺឆ្ងាញ់បន្លែតែម្ដងបងប្អូនច្វាច់វាឲ្យអស់ទឹកអញ្ចឹងណាចា គឺយើងលាងវាឲ្យបានស្អាតហើយយើងច្វាច់វាបែបហ្នឹងនឹងឯងយើងច្វាច់វាឲ្យអស់ទឹកបន្ទាប់មកទៀតនឹងខ្ញុំយកស្បែកជ្រូកដែលយើងបានត្រាំរុយរលហើយហ្នឹងមកស្រស់ដូចគ្នាចា៎គឺយើងស្រស់វាឲ្យស្អិនស្អិនតែម្ដងពេលដែលស្អិនរុយរលហើយគឺយើងរៀបចំដាក់ក្នុងឆ្នាំងអកេសនីរបស់យើងតែម្ដងនេះគឺជាបលែដែលនឹងខ្ញុំបានស្រស់ហើយអំបញ្ញមិញហ្នឹងជឹងយកមករៀបដាក់នៅក្នុងឆ្នាំងរបស់យើងទៅចាយើងរៀបដាក់បែបហ្នឹងទៅ ចាក្រោយពីយើងរៀបដាក់រុចររហើយយើងដាក់ជាមួយនឹងផ្សិតខ្មៅដែលយើងបានឆាហើយអំបញ្ញមិញនឹងដាក់លើបន្លែរបស់យើងដែរហើយយើងដាក់ជាមួយនឹងស្បែកជ្រ وق ដែលយើងបានស្រុសឆ្អិនហើយនឹងគឺយើងដាក់ចូលបែបហ្នឹងទៅហើយយើងរៀបបង្គាចាដាក់ពីលើបន្លែរបស់យើងទៅបើមិនជិបងប្អូនមានជាមួយនឹងប្រហិតត្រីឬក៏កកមួនថ្លាមួនណាបងប្អូនអាចដាក់បានចាយើងអាចស្ងោរហើយយកមកដាក់បែបហ្នឹងទៅ នៅសារតែថ្ងៃនេះនឹងខ្ញុំអត់មានគ្រឿងផ្សំគ្រប់ទេនឹងខ្ញុំប្រើតែប៉ុណ្ណឹងទេគឺឆ្ងាញ់ដូចគ្នាបងប្អូនសម្រាប់សាជបងប្អូនអាចបន្ថែមតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានយើងរៀបបែបហ្នឹងហើយយើងដាក់ទឹកស៊ុបចូលទៅហើយយើងដាក់ចំអិនក្តៅៗទៅគឺឆ្ងាញ់តែម្ដងចាគឺយើងញាំបែបហ្នឹងគឺក្តៅរហូតយើងដាក់ភ្លើងបន្តិចបន្តិចទៅគឺឆ្ងាញ់មែនទែនសម្រាប់សម្ឡងឆ្នាំងភ្លើងរបស់យើងចា បើសិនជាបងប្អូនមានជាមួយនឹងឆ្នាំផ្កើងយើងអាចរៀបជាមួយនឹងឆ្នាំផ្កើងក៏បានដែរយើងរៀបវាបែបហ្នឹងទៅចាខាងសម្រាប់ថ្ងៃនេះដែរនឹងខ្ញុំដាក់ឆ្នាំអកិសនីតាមម្ដងទៅងាយស្រួលញ៉ាំដោយសារតែយើងញ៉ាំនៅក្នុងទៀះចាបើសិនជាខែកក្រោយយើងញ៉ាំនៅខាងក្រៅយើងដាក់ឆ្នាំបែបនេះកាន់តែមានរស់ជាតិឆ្ងាញ់បន្ថែមទៀតចាឥឡូវសរលឆ្នាំផ្កើងរបស់នឹងខ្ញុំគឺបានរួចរាល់ហើយ ចឹងបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាសម្លឆ្នាំងផ្កាមួយមុខនេះដែរគឺមានរស់ជាតិឆ្ងាញ់មែនតែនហើយក្បួនក៏ខុសពីគេបន្តិចបន្តួចដែរញឹមខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតដល់ចប់បើសិនជាចូលចិត្តនៅវីដេអូមួយនេះសូមជួយ like page follow page និងជួយ share ចែករំលែកឲ្យញឹមខ្ញុំម្នាក់មួយផងដើម្បីទៅទៅបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃ ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ